ក៏អានឹងដំណើរភាពដំណាងឲ្យសហគមន៍ក្នុងខេត្តដល់មានជ័យមកធានសង់រូបវន្តនេះហើយដោយតាមបានចូលរួមប្រជុំវិភាសាគ្នាអំពីគម្រោងរ៉េតនេះឃើញថាប្រជាជនទាំងអស់ហើយសហគមន៍ទាំងអស់គាត់មានសេចក្តីសង្ឃឹមទៅលើគម្រោងរ៉េតដោយសារថាដល់មានជ័យមានគម្រោងពីរពីដើមហ្នឹងគេដាក់ថាសហគមន៍សហគមន៍សហគមន៍តែវាអត់មានដាក់គម្រោងរ៉េតណា ព្រោះដល់លើគម្រោងរ៉េតមួយទៀតគាត់ពួកគាត់មានចិត្តសប្បាយរីករាយថាបើបានគម្រោងនោះមួយទៀតធ្វើឲ្យពួកគាត់នេះមានការកាត់បន្ថយភាពក្រីក្របស់ពួកគាត់ដើម្បីថាដូចថាមានការធ្វើឲ្យពួកគាត់មានកម្លាំងកាន់តែខ្លាំងឡើងដើម្បីការចូលរួមថែរក្សាព្រៃឈើនេះផងសកម្មភាពអាត្មាវាមានក្នុងមួយឆ្នាំតាមបែងតាមផែនការរបស់អាត្មាវាមានយ៉ាងដូចថាមានទី1ល្បាតមានទី2 ផ្សព្វផ្សាយមានទី3ជាប្រជុំគណៈកម្មការប្រចាំខែមានទី4ដែលថាយើងធ្វើកម្មវិធី9ដើមឈើដាំដើមឈើអញ្ចឹងយើងមានកម្មវិធីយ៉ាងនេះយើងធ្វើណេះបានយើងអនុវត្តទៅតាមផែនការមួយមួយហើយថាផែនការល្បាត់យើងធ្វើប្រចាំជាងខែក្រៅពីនោះយើងធ្វើដោយខែអានេះយើងព្រោះយើងអញ្ចឹងបើថាយើងបំពុះបានហើយដូចដល់មកជុំនេះជាដូចថាយើងបំពុះក្នុងតំបន់យើងអញ្ចឹង តាតំបន់នេះដោយថាយើងបានបំពុះដែលយើងយកគូលនេះមួយថានេះជាត្រៀមអង្គហើយដល់คลายទៅជាព្រះសង្ឃคลายជាជីវិតមនុស្សគ្រប់គ្នាកន្លែងនេះដូច្នេះបើថាប្រជាជនយើងនៅក្នុងពុទ្ធសាសនាបើថាយើងក្រោយពីយើងបំពុះរួចហើយយើងសបផ្សាយដល់ថាតំបន់នេះយើងតំបន់យើងបំពុះដើមឈើតំបន់យើងបានបំពុះហើយដល់តំបន់នេះគឺព្រៃនេះគឺជីវិតរស់រវើកដូច្នេះបើបងប្អូនសម្រាប់បងប្អូននឹងបញ្ញៃពុទ្ធសាសនាខាងពុទ្ធសាសនាថា បងប្អូនមកកាត់ដើមឈើនេះបងប្អូននឹងមកសង្ឃឹមថាបើមានគម្រោងអង្គការឃ្លៀងតុននេះណាបើមានគម្រោងនេះមកអត់មានជ័យមានតែថាសង្ឃឹមថាសហគមន៍អត់មានជ័យជោគជ័យបងជោគជ័យទាំងអស់គ្រប់សហគមន៍បង